long taper medium taper short taper ហ្នឹងដឹងអាហ្នឹងអីហ៎អត់តន់យល់ទេយឺតយល់ទេ stroke ខ្លី stroke វែងមកស្រើវានេះអានេះ stroke stroke វែងបានអីថាមកស្រើវាមកឡើងចុះវាមាន0.8 0.3ខុសគ្នាហ្មងជាមួយនឹង10 0.3 OL អីហ្នឹងអាហ្នឹងដឹងហ៎យើងមើលរូបហ្នឹងយើងត្រូវប្រើប្រាស់មកជុលអីខ្លះយល់ទេប្រើម៉ាស៊ីនអីយើងអាហ្នឹងដូចជាធៀបផ្សំអញ្ចឹងអញ្ចឹងនៅពេលមកហូបមួយគ្រឿងផ្សំយើងផ្សំខុសបាត់ហើយហ្នឹងឲ្យយើងចេះជំនាញសាក់ហ្នឹងណាព្រោះឯងមានប៉ាកូនសិស្សមួយគាត់និយាយមកជំនួយទឹកចិត្តគ្រូកាន់តែខ្លាំងទៀតថាគ្រូដូចឪពុកទី2អញ្ចឹងពួកយើងចង់រៀនពួកយើងចោះឈ្មោះហើយយើងចាប់តាមចូលរៀនហ្មងណាអញ្ចឹងអត់មានគិតរៀនម៉ោងមិនដល់ម៉ោងមិនទេគឺជួយសម្រួលយើងបានន័យថាអ្នកខ្លះគាត់ចង់បានជំនាញគាត់ត្នេទៅផឹកយល់ទេអញ្ចឹងទៅផឹកគាត់ឆ្លៀតមករៀនមកអ្នកខ្លះគាត់ត្នេទៅថ្ងៃអ្នកខ្លះគាត់ត្នេថ្ងៃច័ន្ទដល់ថ្ងៃសប្តាហ៍ចឹងទៅគាត់ឆ្លៀតមករៀនមកសៅរ៍អាទិត្យគាត់ជាប់កាត់សក់ជាប់អីចឹងណាអញ្ចឹងយើងឆ្លៀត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 យើងបានចំណេះជំនាញមួយចឹងគ្រូជួយសម្រួលឲ្យរឿងម៉ោងពេលរៀនយើងរៀនបាន3ថ្ងៃអញ្ចឹង3ថ្ងៃនេះយើងត្រូវមកយល់ទេមិនមែនណាយើងត្នេ3ថ្ងៃ3ថ្ងៃនេះយើងអត់មកអញ្ចឹងក៏បាត់ដែរអញ្ចឹងការរៀនគ្រូ50ពួកយើង50អានេះសំខាន់លេខ4នេះ support អញ្ចឹងពេលរៀនមើលគ្រូគ្រូដាក់ចូលក្នុងក្រុមគឺគ្រូជួយ support យើងរហូតតោះតែយើងចេះអញ្ចឹងពេលដែលយើងជួបបញ្ហាអីជួបបញ្ហាអីយើងដាក់ចូលក្រុមឬក៏ឆាតមកគ្រូ direct មកគឺគ្រូជួយជួយ support គាត់ដើរទៅអត់ដល់ហ៎អញ្ចឹងគាត់វង្វេងនៅពេលដែលគាត់រៀនចោលស្បែកចោលគាត់វង្វេងហ្មងគាត់ដឹងចាប់ផ្ដើមមនុស្សទៅពេលណាឥឡូវគ្រូនិយាយទៅគ្រូ update រហូតការវង្វេងអញ្ចឹងគ្រូរៀបចំមេរៀនរៀនលើមនុស្សទៀតអញ្ចឹងពេលដែលគាត់ចប់មេរៀនលើស្បែកចោលហើយគាត់ត្រូវរៀនលើមនុស្សគាត់គួរតែចាក់របៀបមិនគឺគ្រូកំណត់គោលដៅគាត់គ្រូបែងចែកមកតាំងទៀតអញ្ចឹងពេលដែលគាត់និយាយទៅដើរ flow តាមគ្រូយល់ទេមេរៀនឡាញខ្មៅតាន់សមោចប់អស់ហើយទៅដល់លើមនុស្សយើងត្រូវធ្វើពីណាធ្វើពីណាគ្រូរៀបចំគោលដៅហើយយើងព្យាយាមដើរតាមហ្នឹងទៅតែក៏ណាស់ផ្លូវដែលគ្រូដើរហ្នឹងគឺទូទៅតែក៏មានអ្នកខ្លះគាត់មានសមត្ថភាពគាត់ខ្លោះដែរដូចស្រង់ប្រហែលឆ្នាំហើយតាំងពីរៀនមក2ឆ្នាំអញ្ចឹងបបសោគាត់2ឆ្នាំហើយនៅក្នុងវិស័យសាក់អាហ្នឹងគ្រូអាចឲ្យបានទេតោះតែយើងតែធ្វើវាបាត់យើងបានគ្រូគ្រាន់តែចែកម្លែកពីក្បួនពីរបៀបពីតិចនិចទេតែបបពិសោធន៍យើងនៅក្នុងវិស័យសាក់5ឆ្នាំយើងមានបបសោធន៍5ឆ្នាំហើយក៏និយាយថាយើងមានបបសោធន៍ច្រើនជាងគេអ្នកលើគេនៅតែមានបបសោធន៍ច្រើនជាងយើងអញ្ចឹងគេនៅក្នុងវិស័យហ្នឹងវាយូរឆ្នាំជាងយើងតែខ្លាំងខ្សោយផ្សេងបបពិសោធន៍គឺយើងឆ្លងកាត់វាយើងមើលរូបហ្នឹងយើងត្រូវប្រើប្រាស់មកជុលអីខ្លះយល់ទេប្រើម៉ាស៊ីនអីយើងអាហ្នឹងដូចជាធៀបផ្សំអញ្ចឹងអញ្ចឹងនៅពេលមកហូបមួយគ្រឿងផ្សំយើងផ្សំខុសបាត់ហើយហ្នឹងតែស្គាល់ច្បាស់ប្រហែលណាស្គាល់ច្បាស់ប្រហែលណាអញ្ចឹងណាស្គាល់ taper ហ៎ស្គាល់ដល់បើហ្នឹងស្រោតមានពេលខ្លះគេដាក់ long taper medium taper short taper ហ្នឹងដឹងអាហ្នឹងអីហ៎អត់តោះវាមាន0.8 0.3ខុសគ្នាហ្មងជាមួយនឹង10 0.3 OL អីហ្នឹងអាហ្នឹងដឹងហ៎
ចូលគេនិយាយពីភាពស្រួយរបស់វាវាស្រួយខ្លាំងណាស់ញ៉ែឡេះអញ្ចឹងពួកយើងចូលរៀងជ្រៅហើយបានគ្រូបញ្យល់ពួកអាហ្នឹងពួកអាហ្នឹងទៅអញ្ចឹងអានេះគេហៅថា medium taper បានអីថាមកចូលហ្នឹងប៉ាន់គ្នាតែតាភាពស្រួយរបស់វាហ្នឹងខ្លីឯអានេះតែជាទូទៅគឺយើងប្រើ medium ទេតែដឹងអត់ថាអានេះគេមានប្រើអីអានេះមានប្រើអីនេះមានប្រើអីគ្រូបញ្យល់អាហ្នឹងអញ្ចឹងដើម្បីពង្រឹងគុណភាពសាក់យើងឲ្យវាកាន់តែល្អទៀតយើងត្រូវតែយើងត្រូវមើលអាហ្នឹងទៀតចាយើងទៅតិចហើយមិនមែនមានតែ10មាន12ណាមានដល់13ទៀតអញ្ចឹងប្រភេទមកជួលវាមានច្រើនជាទូទៅយើងប្រើ10ឬ12អញ្ចឹងគ្រាន់តែមុខ3មួយយើងតែញតែដូចគ្រូប្រាប់អញ្ចឹងយើងធ្វើការងារអីយើងតែញតម្រូវការងាររបស់យើងទៅយល់ទេអញ្ចឹងនេះមិនញាត់យល់ហើយយល់ហើយណាឃើញនៅលើប្រអប់គេដាក់ហ្នឹង08 03អញ្ចឹងឧទាហរណ៍ថាមកជុលមក312 03 OL ណាអញ្ចឹងអាខាងមុខនេះគឺជាទំហំមកជុលដែលជាទូទៅគឺយើងប្រើ10 12 14នេះក៏ដែរមានលក់ដែរហើយជាមួយនឹង08នេះទំហំមកជុលយល់ទេអានេះចំនួនមកជុលមាន3មាន5មាន7មាន9យល់ទេក្រោយនេះប្រភេទមកជុលប្រភេទមកជុលមានអីខ្លះOL, OS, OM, M1 ប្រហែលអ្នកយល់ពី stroke គាត់នឹងធ្វើអត់ stroke របស់ម៉ាស៊ីនណា stroke របស់ម៉ាស៊ីនហ្នឹងភាគច្រើនយល់ច្រឡំអញ្ចឹងថ្ងៃនេះគ្រូមកដាក់ឲ្យច្បាស់ណាអំពី stroke ហ្នឹងលបឿនញាប់យល់ទេយឺតយល់ទេ stroke ខ្លីstroke វែងមកស្រើវានេះអានេះ stroke វែងបានអីថាមកស្រើវាមកឡើងចុះមកស្រើវាឡើងឧទាហរណ៍អាប្រវល់ក្បាលជម្រៅមកជុលនឹងផ្សេងមួយទៀតអ្នកខ្លះក៏ថាចង់បានវែងប្រវល់ឲ្យវែងមកទោះបីអ្នកឯងប្រវល់មកជុលនឹងលៀនដល់នេះក៏ដោយបើសិនជា stroke ខ្លីវាចាញ់ម្ដងវាចាញ់មកឡើងចុះវាបានតែខ្លីឯងប្រើម៉ាស៊ីននេះអាហ្នឹងដែលគ្រូនិយាយថាប្រើម៉ាស៊ីនឲ្យត្រូវហ្នឹងបានយើងចាញ់ការងារចាញ់មកបានវាស្អាតបានវាមានរសជាតិមួយដែលវាល្អយើងមើលអានេះឃើញស្នោធំវាវែងជាងហ៎ឃើញហ៎អានេះត្រឹមនេះត្រឹមនេះនេះហើយមួយទៀតចាញ់ប្រវែងគ្នាអាមាញ់ចាញ់វែងជាងហ៎អានេះចាញ់ប្រវែងគ្នាឃើញវាស្មើគ្នាហ៎មិនចឹងអានោះស្នោធំឲ្យមិនក៏ចាញ់ស្មើគ្នាចឹងយើងគិតហ្នឹងបើវែងខ្លីអីតែអត់ទេម៉ាស៊ីននៅក្នុងនេះទេយល់ទេអញ្ចឹងទីទៀតគ្រូបញ្យល់ប្រាប់យើងថា stroke ណាប្រើមិនស្រុកណាប្រើមិនអានេះគ្រាន់តែយល់ពី stroke ម៉ាស៊ីនសិន